ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដល់ថ្ងៃនេះផងដែរគឺខ្ញុំនាយអំពីប្រាសាទព្រះវិហារហើយជាដំបូងខ្ញុំពិតជាអរគុណបងប្អូនមែនទែនដែលបានចុច Like ក៏ដូចជាចុច Share សម្រាប់ខ្ញុំពីព្រោះវាគឺជាកម្លាំងចិត្តមួយដែលជំរុញឲ្យខ្ញុំខិតខំបន្តនិងចែករំលែកចំណេះដឹងដែលខ្ញុំបានស្រាវជ្រាវទៅកាន់បងប្អូនទាំងអស់គ្នាដូច្នេះហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងជួយគាំទ្ររូបខ្ញុំបាទបន្តទៅទៀតដើម្បីឲ្យខ្ញុំបាទអាចចែករំលែកនូវចំណេះដឹងដែលខ្ញុំបានស្រាវជ្រាវបន្តទៅទៀតឲ្យក្មេងជំនាន់ក្រោយសាប្រាវិហារស្ថិតនៅភូមិភាគខាងជើងនៃប្រទេសកម្ពុជាក្នុងភូមិសាស្ត្រភូមិធម្មជាតិឃុំស្រអែមស្រុកជុំសានខេត្តព្រះវិហារចំពោះអតីតកាលវិញប្រាសាទព្រះវិហារមានទីតាំងក្នុងភូមិកោមួយឃុំកន្ទោកស្រុកជុំសានខេត្តព្រះវិហារចំណែកស្រុកជុំសានគឺស្ថិតនៅក្នុងខេត្តកំពង់ធំប្រាសាទព្រះវិហារជាប្រាសាទភ្នំដែលកសាងនៅលើកំពូលភ្នំព្រះវិហារនៃជួរភ្នំដងរែកដែលមានរយៈកម្ពស់625ម៉ែត្រធៀបនឹងទឹកសមុទ្រប្រាសាទព្រះវិហារស្ថិតនៅលើចំណុចខ្សែស្រប14.24ទៅ18នៃរយៈទន្ទឹងខាងកើតនិងចំណុចខ្សែស្រប104ទៅ41.2នៃរយៈបណ្ដោយខាងជើងដែលមានផ្ទៃដីទំហំ800គុណនឹង400ម៉ែត្រការ៉េប្រាសាទព្រះវិហារជាភាសាសំស្ក្រឹតថាវិហារៈនេះបើតាមសិលាចារឹកប្រាសាទព្រះវិហារឈ្មោះតាមលិង្គដែលតម្កល់ទុកនៅទីនេះមានឈ្មោះថាប្រាសាទស្រីសិខារិស្វរៈដែលមានន័យថាម្ចាស់នៃកំពូលភ្នំតោះបងប្អូនឥឡូវគឺយើងមកដឹងពីប្រវត្តិសាស្ត្រនៃការកកើតប្រាសាទព្រះវិហារវិញម្ដងថាប្រាសាទនឹងកសាងដោយស្ដេចមួយណាស្ថិតនៅក្នុងសម័យកាលណានិងនៅក្នុងឆ្នាំប៉ុន្មានដែរប្រាសាទព្រះវិហាររបៀបសាងសង់សឹងតែដូចទៅនឹងសំណង់ដទៃទៀតដែលស្ថិតនៅក្នុងស្ថាបត្យកម្មរបស់ស្ដេចសោយវរ្ម័នទី1គឺបែរប្រាសាទសណ្ដោកឬភ្នំចាំងច្រតថ្មភ្នំជាប្រាសាទដូចទៅនឹងប្រាសាទវត្តភូប្រាសាទភ្នំជីសូប្រាសាទជើងព្រៃប្រាសាទវត្រាជាដើមរីឯចម្លាក់នៅលើជើងហោមានទម្រង់ដូចនឹងប្រាសាទបន្ទាយស្រីប្រាសាទកោះកេរដូចគ្នានេះឯងចំពោះសំណង់ប្រាសាទព្រះវិហារត្រូវបានចាប់ផ្ដើមកសាងឡើងដំបូងនៅក្នុងសតវត្សទី9ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី2ក្នុងឆ្នាំ802ដល់850នេះបើតាមសិលាចារឹកលេខ K583នៃប្រាសាទបាពួនដែលចារក្នុងរជ្ជកាលព្រះបាទជ័យជេត្រវរ្ម័នទី2ក្នុងឆ្នាំ844ដល់968ឥឡូវគឺយើងមកដឹងអំពីដំណើរដើមតងនៃប្រាសាទព្រះវិហារទាំងអស់គ្នាវិញម្ដងដំណើរដើមតងនៃប្រាសាទព្រះវិហារដោយកាលនោះមានព្រះអង្គឥន្ទ្រាយុទ្ធជាព្រះបុត្រារបស់ព្រះបាទជ័យវរ្ម័នទី2បានទៅធ្វើតបៈនៅភ្នំលិង្គបពវត្តកាលនោះគឺប្រាសាទវត្តភូខេត្តចម្ប៉ាស័កប្រទេសឡាវបច្ចុប្បន្នហើយនាំយកលិង្គព្រះឥសូរពីថ្មភ្នំធម្មជាតិនៅលើភ្នំព្រះវិហារក្នុងព្រះនាមអតិទេពព្រះស្រីសិខារិស្វរៈដែលមានន័យថាអតិទេពនៃកំពូលភ្នំព្រះវិហារសាងសង់សម្រាប់ឧទ្ទិសចំពោះព្រះឥសូរក្នុងព្រាហ្មណ៍សាសនាដែរព្រះមហាក្សត្រខ្មែរដែលបានកសាងប្រាសាទព្រះវិហារមានដូចជាព្រះអង្គម្ចាស់ឥន្ទ្រាយុទ្ធបុត្រារបស់ព្រះបាទជ័យវរ្ម័នទី2ក្នុងឆ្នាំ802ដល់850ព្រះបាទសោយវរ្ម័នទី1ឆ្នាំ889ដល់900
ព្រះបាទរាជេន្ទ្រវរ្ម័នទី2ឆ្នាំ944ដល់968ព្រះបាទសូរ្យវរ្ម័នទី1ឆ្នាំ1200ដល់1050ព្រះបាទតេតិតវរ្ម័នទី1ឆ្នាំ1056ដល់1060ព្រះបាទហោះវរ្ម័នទី2ឆ្នាំ1060ដល់1080ព្រះបាទជ័យវរ្ម័នទី6 1080ដល់ឆ្នាំ1109ព្រះបាទសូរ្យវរ្ម័នទី2ឆ្នាំ1113ដល់1150ហើយចំពោះការសិក្សាបន្ថែមទៀតបងប្អូនគិតថាប្រាសាទព្រះវិហារគឺកសាងពីថ្មភក់ដែលចាប់តាំងពីរជ្ជកាលព្រះបាទសោយវរ្ម័នទី1ក្នុងសតវត្សទី11មកម្ល៉េះចឹងកាលពីដើមនឹងប្រាសាទព្រះវិហារឈ្មោះថាប្រាសាទស្រីសិខារិស្វរៈដែលបដូរពីសម័យកាលមួយទៅសម័យកាលមួយមកខ្លាយទៅជាប្រាសាទព្រះវិហារតាមពិតទៅប្រាសាទព្រះវិហារនឹងគឺមានឈ្មោះតាំងពីយូរមកហើយដែលហៅថាភ្នំព្រះឬក៏ភ្នំព្រះវិហារដែលស្ថិតនៅក្នុងជួរភ្នំដងរែកនេះឯងបងប្អូនចឹងគឺវាមានរឿងរ៉ាវជាច្រើនទៀតតាក់ទងទៅនឹងប្រាសាទព្រះវិហារហើយនេះគ្រាន់តែជាអេពីសូតទី1តែប៉ុណ្ណោះដែលខ្ញុំបាននិយាយអំពីប្រាសាទព្រះវិហារនេះឡើងពិសេសគឺយុវជនខ្មែរទាំងអស់គឺត្រូវតែខិតខំរក្សាការពារនៅប្រាសាទព្រះវិហារពីព្រោះយើងដឹងហើយថាប្រាសាទព្រះវិហារតម្រាំតែយើងទៀមទាបានយើងមានការបន្ទួរវុតឈាមរវាងគ្នានឹងគ្នាពិសេសគឺការបង្ហូរឈាមរវាងជាតិសាសន៍ខ្មែរយើងតែម្ដងដែលលោកបានខិតខំថែរក្សាការពារនៅប្រាសាទព្រះវិហារដែលជារបស់ខ្មែរហើយជាចុងក្រោយខ្ញុំមានពាក្យពេចន៍មួយចំនួនផ្ញើទៅយុវជនចំនួនក្រោយពិសេសយុវជនដែលដំណើរខ្ញុំនេះតែម្ដងគឺត្រូវតែខិតខំរៀនសូត្ររក្សានៅវប្បធម៌ប្រពៃណីក៏ដូចជារក្សានៅអត្តចរិតរបស់ខ្មែរដែលជាជាតិសាសន៍មួយដែលស្លូតបូតសុភាពរៀបសារមិនមានការកេងប្រវ័ញ្ចពិសេសនោះគឺមិនមានការកាប់សម្លាប់រវាងជាតិសាសន៍ខ្មែរនិងខ្មែរពិសេសនោះគឺខិតខំកសាងប្រទេសជាតិរបស់យើងទាំងអស់គ្នាបើយើងខ្លាំងយើងនឹងអាចរក្សានៅបូជនីយភាពទឹកដីរបស់យើងប្រាសាទរបស់យើងវប្បធម៌របស់យើងអក្សរសាស្ត្ររបស់យើងវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរីជាតិកំកើនអញ្ចឹងគឺខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនានូវវីដេអូរបស់ខ្ញុំជាចុងក្រោយខ្ញុំក៏សំណូមពរម្ដងទៀតសូមបងប្អូនជួយចុច Like ក៏ដូចជាចុច Share ដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការបន្តនៅ Content ក៏ដូចជាក្នុងការបង្កើតវីដេអូអំពីប្រវត្តិសាស្ត្រមួយនេះសូមជម្រាបលាសូមអរគុណទាំងអស់គ្នា